ជើងរបស់កីឡាករចន្ទៈជើងចន្ទៈបាទសសាសេតដៃម្ដាយពីរបីដៃចន្ទៈយើងសាប់យកស្ដាំពីរដៃទួនទួនហ្មងបាទដៃរបស់ចន្ទៈអូមុខក្បတ်ពុះដងមួយទៀតដៃរបស់សសាបាទគឺកីឡាករបង្គោលទៀវសួរវាយទៀតខោកមួយក្រសេមិញទៅលើចន្ទៈចន្ទៈសងមកវិញទៀតជើងរបស់ចន្ទៈអូចន្ទៈនេះតើសាប់ម្ដាយឆ្វេងបោះជើងចូលទៅលើកីឡាករសួរវាយទៀតដៃខាវឆ្វេងរបស់ចន្ទៈបាទជើងវាយសសាសិតបាទបង្គោលខៀវបរិជាណចថៃបាទទៀតកោកក្រសេទៅលើចន្ទៈចន្ទៈសងមកវិញដៃទៀតទីបាយយយចន្ទៈធ្វើបានល្អណាស់ហូអើគ្រូពេទ្យស្វែងភ្លាមជាបន្ទាន់ម្ដាយឡើងគល់ខ្ញាល់ហើយវ៉ាវ7វ៉ាវអេអូវ៉ាថែនអូមួយទៀតបាទម្ដាយនេះមិនទាន់បានអីផងទឹកទី1បាទលែងព្រួយខ្លាចទឹកទី2ដែរហើយបាទបាទអាយ៉ាកដាលថាសុំមកជាបន្ទាន់មកមើលទៅបាត់ធួនខោនេះកន្លែងនេះអាយយ៉យធួនណាម្ដាយម្ដាយមើលសុំមួយទៀតណែម៉ាំងកន្លែងនេះកែងវិលខ្ញាល់ហើយលោកហើយលោកមិនធម្មតាទេបាទនេះកែងកែងចការកើមកលោកហើយបាទបាទញ៉ាទៅដល់ឯដំឋានសេរីបាទបងប្អូនជាទាំងអស់ជាពិសេសកងយុទ្ធពលខេមរៈភូមិរបស់យើងដែលកំពុងអធិស្ឋានាបាទបាទហើយឥឡូវជើងក៏ខូចទៀតបាទវិលខ្ញាល់ទៀតបាទអូយបាច់ដាក់ប្រង្ការខ្ញុំអាចដើរបានខ្លួនឯងបិណ្ឌគាត់ថាវើសើបន្តិចហើយបាទគួរសោកស្ដាយមែនទេគួរសោកស្ដាយបាទបាទទៅតែនៅបង្គោលក្រហមកីឡាករធុនចន្ទៈទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវសន្លប់នៅក្នុងទឹកទី1